អេអេមើលអីគេនៅ ស្ពានតនេះស្ពានភូមិបាលីស្ថិតនៅភូមិបាលីចុងខាងជើង អេ ចុងខាងជើង កងទៀតហើយ តែកងកងខាងជើងខាងនោះជាប់ព្រំប្រទល់នៅការភូមិសមភូមិសមស្ថិតនៅឃុំតាពាំងស្រែតែខាងនេះខាងឈរនេះស្ថិតនៅភូមិពលីឃុំអង្គរសស្រុកមេសាងដូចគ្នា ស្រុកមេសាងដូចគ្នាហើយខាងនេះខាងស្ពានបិទបើកទ្វារបិទបើកស្ថិតនៅភូមិបាលីខាងជើងហើយថានោះផ្លូវផ្លូវខាងនោះផ្លូវខាងនោះផ្លូវមកទៅវត្តពន្លៃទៅវត្តពន្លៃខាងនេះមានកញ្ចុះគេលក់ដូរហើយផ្នែកខាងនេះទៀតកលេចមើលខាងនេះទៅយើងមានភូមិ មានភូមិនៅភូមិគេទៅខាងនោះហើយខាងនេះមានគឺវាលស្រែវាលស្រែស្ថិតនៅក្នុងភូមិបាលីដែរនៅឃុំអង្គរសនៅឃុំអង្គរសខាងនេះស្ពានពន្លៃមិនថតនៅខាងលើថតនៅខាងលើថតនៅខាងលើខាងនេះគឺស្ពាននៅស្ថិតនៅក្នុងភូមិបាលីដែរឃុំអង្គរសស្រុកមេសាងខាងការទឹកឡើងនេះវាទឹកឡើងខ្លាំង មើលទៅដើមស្នោតនេះជាសញ្ញាណមួយទឹកឡើងដល់ណាខាងនេះស្រូវក៏លិចខ្លះដែរនេះលិចខ្លះហឹមអញ្ចឹងស្រូវអត់មានងាប់ទេស្រូវអត់មានងាប់ខាងនេះស្ពានមានប្រជាពលរដ្ឋគេមានធ្វើកម្មវិធីមួយត្រង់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 ត្រីហ៎ គេមានធ្វើវាយបកគោលអីគេចងអីធ្វើឲ្យជ័យឲ្យយាយអីមើលបងប្អូនឃើញហើយបងប្អូនឃើញថាក្នុងវិពាននេះស្ថិតនៅខាងជើងភូមិពលីចុងខាងជើងហ្នឹងហើយចុងខាងជើងហើយបងប្អូនចង់ដឹងទៅវាយតភូមិពលីទៅអាចមាននៅកម្មវិធីភូមិពលី ទៅអាចក្នុងមើលឃើញស្ពានយើងក៏ទឹកចំនួនតិចតួចឬក៏គ្មានផ្សារនៅចង